បងបងមានអីថ្មីទៀតអត់ នេះនិយាយទៅថ្ងៃនេះខ្ញុំប្រាប់អ្នកទាំងអស់គ្នាពីដំណឹងពិសេសមួយអញ្ចឹងខ្ញុំធ្វើ promotion ហ្នឹងតែ5ឈុតទេណាហើយអ្នកដែលគាត់ធ្វើ promotion ស្រួលទេ share វីដេអូខ្ញុំមួយ repost វីដេអូខ្ញុំមួយ keyboard នេះគឺខ្ញុំចុះថ្លៃឲ្យ30ដុល្លារកប់ហ៎ 3រៀលលើកដៃមក 30ដុល្លារចុះឲ្យ keyboard មួយនេះព្រោះ keyboard នេះថ្លៃខ្ញុំនិយាយមែនថ្លៃហើយនៅមួយទៀតខ្ញុំ free កាស surround sound 7.1ឲ្យមួយទៀតអាកាសនេះ20រៀលអញ្ចឹងគុណមើលខ្លួនឯងទៅថាចំណេញប៉ុណ្ណាហើយខ្ញុំសុំបញ្ជាក់ខ្ញុំធ្វើតែ5ឈុតទេអ្នកដែលគាត់ទិញតាន់តាន់ទិញមិនតាន់ខ្ញុំអត់ដឹងទេហើយឥឡូវមកមើល quality វាថាវាយ៉ាងម៉េចអញ្ចឹងអានេះជាប្រភេទពួក pro gaming ណាអញ្ចឹងវា professional អញ្ចឹងពួកអានេះគឺមកមិនចាំមើលគ្នាយើងមើលបាទកប់យ៉ាងណាអញ្ចឹងវាមកគឺវាមាន mouse នេះណា mouse អានេះ RGB នៅខាងក្នុងហ្នឹងណាហើយ DPI 6400ដល់ទៅពេលអានេះជាប្រភេទ mechanical តែនេះឃើញ aluminum មកមកជុំណាបាទ keyboard aluminum ហើយ RGB អឺបើថាដោត RGB មិនស្អាតមិនយកលុយមកមើលមិនស្អាតមិនយកលុយមើលមើល RGB គេហើយអាខាងលើនេះក៏ RGB ដែរហើយ RGB វាជាប្រភេទពួក per key យល់អត់ហើយជាប្រភេទ mechanical អត់ទាន់អស់ទេអត់ទាន់អស់ទេនេះនៅក្នុងនេះគឺយើងមាននេះអ្នកនរគ្នាទិញតពួកអាប្រភេទនេះអានេះគេហៅតំណប់តំណប់ដៃ hand rest ហ្នឹង hand rest ហើយមើលប៉ុងគេតុនណាគាត់តែទិញអាហ្នឹងក៏មួយ10រៀលដែរចង់និយាយចឹងហើយនេះសម្រាប់ដក key cap មានបតោងសោទៀតនិយាយទៅមកកា play មកមួយឈុតហ្នឹងហើយចឹង ដូចជាក្នុងនេះដូចជាមានអីទៀតឯក្នុងនេះ មានទៀតអូ official ចេញពី Marvel ហ្មង អូអូ អាហ្នឹងវា edition របស់បើកមើលមក អូបើមើលមកអាយ៉ាអាយ៉ាគ្នាយើង edition អាហ្នឹងហ៎ អូមានអូណែអូណែមាន certificate ដែរ OK ពី CEO and Chef Gamer ទៀតអញ្ចឹងគ្នាយើងទិញ keyboard នេះគឺខ្ញុំធ្វើតែ5 set ទេខ្ញុំប្រាប់ឲ្យហើយអ្នកទិញតាន់តាន់តែអត់តាន់អត់ដឹងទេចុះ30រៀល free កាស7.1អរគុណ។